កូនទី1ហើយ ហ្នឹងឯងអាកូនទី1ថាគេឲ្យយើងធ្វើមិនថាឲ្យទៅមិនបន្ទាន់ 3គីឡូ3កើតម៉ោង9:29អឺ គាត់ថ្ងៃស្រីបាន3គីឡូ3ហើយមិញហ្នឹងខ្ញុំបានចាក់វ៉ាក់សាំងបានចូលទៅទៀតខ្ញុំចាក់ខ្ញុំចាក់ខាងតាមទៅឆ្នាំ22ខ្ញុំវ៉ាក់សាំងទៅ ដល់ដំបូង មានរយៈពេលមួយថ្ងៃ ទេ ដល់ដំបូងមានរយៈពេលប្រហែលថ្ងៃហើយមានជួយអីខ្លះ វាចំណាប់គាត់ ពោមិញខ្ញុំគាត់ទៅហើយហើយកូនមិញបាន3គីឡូ3 3គីឡូ3ស្រីហើយមិញបានចាក់ថ្នាំហើយចាក់វ៉ាក់សាំងការពារឆ្នាំ22ហើយនឹងវ៉ាក់សាំងការពារតិចទៀតយកទៅចាក់នៅប៉ះពេលបញ្ចូលទៀតនៅអឺចាក់វ៉ាក់សាំងឆ្នាំ22ហើយនឹងវ៉ាក់សាំងរបេងណាតិចទៀតខ្ញុំយកទៅចាក់ឲ្យម៉ោងក្រោយទៀតហើយឥឡូវហ្នឹងខ្ញុំដាក់ស្បែកប៉ះស្បែកអឺណាតិចក៏បាន1ម៉ោងដែរណាហើយអាហ្នឹងដាក់មួយពូក៏បានដាក់មួយអ្នកផ្សេងក៏បានដែរសំខាន់វាឲ្យស្អាតខ្ញុំដាក់នៅហ្នឹងទៅឲ្យមានភាពសុខសាន្តយ៉ាងដៃនឹងកូនអញ្ចឹងណាកូនកើតមកមានភាពកក់ក្ដៅ បាទ អញ្ចឹងដាក់ឲ្យអាសាមើលផងដាក់ឲ្យហោមកូនណាកូនខ្ញុំអញ្ចឹងក៏មើលដែរដៃ ទៅឈឺ គាត់ចែកអីហ្នឹងណា អឺ